ไปอดบายอดบายอดบายมองจังบ้านสกมเฮียงเฮียงมือตะมานะกลางเฮียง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 เ
นะหรือการโกงน้อยโกงมาไปแล้วมาเจอเจ้าส่งเกียร์อุ้ยบ้านเนี่ยบ้านบ้านไอ้ส่งข้าวแบบเซิร์ฟบ้านเนี่ยบ้านบ้านขอบคุณเชิญไอ้ยาไม่ตื้ออ่าล้มช่วยได้ញ៉ាំឈ្មោះបងអែនៅខេត្តពេលវែងនៃស្រុកពេលម្ដងខេត្តពេលវែងខុំព្រែកលៀងបាទហើយអាយុប្រហែលឆ្នាំដែរខ្ញុំអាយុ62មានកូនសាទេមានមានកូនប្រហែលអ្នកកូន6អ្នកកូន6អ្នកចាបើអត់មែនបើសិនដើរស្រួលមកសិនខ្មែងអរគុណច្រើនអរគុណច្រើនឥឡូវអ៊ំពេលដែលរាជរដ្ឋាភិបាលហើយនឹងកាកបាទក្រហមបានយកអំណោយមកចែកជាបរតរងគ្រោះទឹកជំនន់នឹងលោកអ៊ំជាអ្នករងគ្រោះនឹងទឹកជំនន់ណាខ្ញុំរងគ្រោះទឹកជំនន់ហើយមកដុំខ្ញុំនោះគឺលេចជ្រៅជាងគេត្មាងហ្នឹងហើយសត្វតនៈក្រីក្រទាំងអស់ប៉ុន្តែខ្ញុំតបាត្រង់ពីរឿងកាកបាទក្រហមកាកបាទក្រហមដឹងតាបរិយអំពីខ្ញុំទេប្រហែលកដាស់ហើយប្រហែលសបុតហើយប៉ុន្តែរៃលុយឲ្យកដាស់ហ្នឹងរៃលុយពីភៀបរតចារៃលុយពីខ្ញុំហើយបានចូលទេមានបានចូលទេចូលទៅហ៎ចូលមកដល់អស់ប្រហែលដែរ3000ច្រើនណាចំពោះភៀបរតអត់បាយហើយណាចំពោះភៀបរតអត់បាយច្រើនមែនតើណាចាដល់ពេលថាឲ្យជួយបាទខាងណាប្រទេសមកជួយហ្នឹងគេថាដាក់ត្រូវជួយកាកបាទខំដល់ពេលយើងមានគ្រោះថ្នាក់ណាកាកបាទកាកបាទក្រហមនឹងជួយវិញតែដល់ប្រហែលឆ្នាំហើយក៏មិនដាល់អាលឹងទឹកលិចនឹងខ្ញុំឃើញតែគេបាក់ហ្មងដល់តែពេលឈ្មោះខ្ញុំមិនដែលមានហ្មងខ្ញុំមានតែឈ្មោះបងកាកបាទក្រហមបាទខ្ញុំសូមចាប់ខ្ញុំអរគុណអត់ស្គាល់អត់ទៅណាទេយើងបានចូលរួមណាជូនលុយទៅកាកបាទក្រហមដែលគេថាពេលណាដែលជាបរតមានរងគ្រោះណាបានមូលហេតុ31កាកបាទក្រហមគេជួយយើងវិញចាប៉ុន្តែឥឡូវគេមិនជួយគេលួចកយើងទៅវិញណាអញ្ចឹងណាចាគេបាទចាដៃមួយខ្លាំងប៉ុន្តែខ្ញុំសូមបញ្ជាក់ថាកាកបាទក្រហមដូចធួនពេកមេមេបែបបត់ដឹងអីឯងណាអាមេភូមិមេឃុំនឹងវាខូចខលណាតាមតែខ្ញុំយល់ណាហើយដូចជាយើងត្រូវតបាតបាណាអញ្ចឹងចាំខ្ញុំជូនអំណោយទៅលោកអ៊ំណាខ្ញុំមិនមែនរៀងកថាពិបាលទេហើយក៏មិនមែនកាកបាទក្រហមដែរហើយមិនមែនតាមងត្រង់ដោទទួលអំណោយពីអន្តរជាតិរាប់លានដុល្លារទេគឺមានទឹកចិត្តហើយអំណោយដែលខ្ញុំបានទទួលនោះគឺជាពលរដ្ឋបងប្អូនខ្មែរនៅបរទេសដែលគេគិតមកដល់ជាពលរដ្ឋខ្មែរដែលឃើញថាជីវភាពវាក្រីក្រមែនតើហើយរហូតទៅដល់មានទឹកចំនួនទៀតអាមូលហេតុនឹងហើយបានគេរែងដូចគ្នាជួយអ្នករងគ្រោះដល់ទឹកចំនួនណាលោកណាបាទអរគុណច្រើនចារាយមើលខ្លាំង